ភ្នំដែលគេថតរឿង Jurassic World រឿង Dinosaur ទេសភាពនៅជុំវិញហ្នឹងសិនតើមានអីស្អាតស្អាតនៅជុំវិញហ្នឹងខ្លះឥឡូវចាំមើលយើងចូលទៅមើលទាំងអស់គ្នា ឥឡូវនេះយើងឡើងទៅលើទាំងអស់គ្នាភ្លេចប្រាប់មួយទៀតនៅចិត្តភ្នំស្រស់ស្អាតមួយហ្នឹងគឺមានសមុទ្រនៅចំមុខតែម្ដងអញ្ចឹងបើសិនជាដើរលេងភ្នំហត់ទៅសម្រាប់លំហែកាយលេងទឹកសមុទ្រអីមួយទឹកសមុទ្រអីបានបាទឥឡូវជាផ្លូវចូលខាងមុខគេកន្លែងនេះកន្លែងគេសួរព័ត៌មានបើចង់ចូល check in check អីនេះហើយ package គេមាន package ច្រើនតែតម្លៃហ្នឹងក៏វាថ្លៃតាមហ្នឹងដែរអានេះកន្លែងមនុស្សគាត់អង្គុយកំសាកកំសាន្តលេងមានកាហ្វេមានអីចូលញ៉ាំអាចទិញនេះបាននៅក្នុង ឡើយតែមើលសេះនៅក្រៅតិចនៅខាងលើគៀនភ្នំនេះគេមានចិញ្ចឹមសេះហើយយើងទៅមើលសេះមកនេះបាទកន្លែងសេះគេនៅខាងក្រោយខ្នងហ្នឹង កន្លែងសេះនេះមានអ្នកទេសចរច្រើនរោមនាំគ្នាថតរូបអឺពេលខ្លះយើងអត់សូវដែរឃើញសេះផ្ទាល់ភ្នែកដែរតែនេះសេះឡើងមកមើលមើលសេះវាផ្អើលអត់ កន្លែងនេះកន្លែងគេឲ្យចំណីឲ្យទឹកសេះនេះនេះកន្លែងច្រកចូលដើម្បីចូល ticket ចូលសាកជីសេះលេងនឹងមួយពួកគាត់គាត់ត្រៀមមើលទៅគាត់សិតតែលើកទី1ទាំងអស់គ្នាទេ ញ័រដៃញ័រជើងទាំងអស់គ្នាបើសេះហ្នឹងមើលទៅដូចជាអត់សូវផ្អើលដែរសេះដែលគេសម្រាប់ដាក់ជួលជិះលេងហ្នឹងសាងសាងទេ slow slow តែមានសូវរើបំរាស់អីអញ្ចឹងបើអ្នកអត់ធ្លាប់ជិះសេះទេចង់សាកល្បងអីអាចទិញកញ្ចប់ជិះសេះមួយហ្នឹងក៏បានដែរពួកគាត់នាំគ្នាឡើងជិះសេះហើយចាំមើលគាត់ជិះមកមកជុំមកជុំនឹងឯងហើយចុះមកតាមហ្នឹងផ្លូវវាដើរហ្នឹងហើយបានចូលទៅត្រង់វិញតែប៉ុណ្្នឹងឯងមកជុំកន្លែងនេះកន្លែងដែលគេឆែកសបុតចូលលេងកម្សាន្តជាមួយសេះជិះសេះលេងណាអញ្ចឹងពួកគាត់សម្រងជួលចូលហើយហើយខាងមុខនេះពួកគាត់ឆែកមើល ticket ដែលគាត់ត្រូវចូលទៅជិះសេះហ្នឹង នៅផ្នែកខាងនេះវិញពួកគាត់ជួលរបៀបឡានជិះជុំវិញភ្នំជាកន្លែង check in ចូលឡានគាត់នឹងក្រូចនេះច្រើនណាស់ហើយសម្ភារៈការពារផ្នែកការពារអីនៅកន្លែងនេះនេះបាទហើយឡានគឺនៅឡាននៅទំនៀបយូរឯងទំនៀបជួលនៅពេញនោះឯងនោះអញ្ចឹងមានអ្នកអង្គុយក្នុងហ្នឹងហើយពងរៀបចេញធួទៅតាមភ្នំហ្នឹងណា កន្លែងនេះគេធ្វើ style ត្រង់ dinosaur នេះប្រភេទឡានកាត់ភ្នំដូច jeep ស្រៀង jeep ដែរហើយមកអីគេ Kawasaki បាទប្រភេទឡានជប៉ុននេះ Kawasaki ឡាននោះប្រភេទ tour លក្ខណៈឡានវែងឡានជុំគ្នាជាក្រុមនោះចេញដំណើរទៅឥឡូវពួកគាត់ទើបចុះមកពីដំណើរកម្សាន្តជុំវិញភ្នំតាមឡានធំណាហើយម្នាក់ថ្មីមកឡើងទៅម្ដងទៅលើឡានហ្នឹងឡានមកគ្រឿងទៀតនេះពួកគាត់ ក្រុមថ្មីឡើងលើឡានហើយរៀបចេញតែបាទនេះគឺជាតារាសម្ដែងនឹងរឿងមួយចំនួន ដែលមកសម្ដែងនៅភ្នំ Koloa នេះបើយើងអាចមើលនេះតារា Hollywood គាត់សម្ដែងរឿង Kong Skull Island 2007ហើយនឹង Dwayne Johnson គាត់សម្ដែងពីរឿង Mysterious Island ហើយនឹង Rundown 2003ហើយនឹង Jennifer Aniston នេះគាត់សម្ដែងរឿង Friends ណាហើយនៅក្នុងនេះគាត់សម្ដែងរឿង Along Came Polly ហើយមានតារាសម្ដែងនឹងរឿងមួយចំនួនទៀតច្រើនណាស់ដែលមកថតនៅភ្នំនេះឯងបាទនេះគឺសុទ្ធតែជាតារាសម្ដែងនឹងរឿងមួយចំនួនច្រើនមែនទែនដែលមកថតនៅភ្នំដែលបានមកលេងនេះនៅកោះហាវ៉ៃឡើយនាំគ្នាចេញមកវិញហើយឡើយទៅសមុទ្រ15នាទីចឹង10អត់ទេចង់កសមុទ្រនេះ។